ំណែទម្រង់មិនមែនងាយស្រួលទេតែកំណែទម្រង់ជោគជ័យវាត្រូវការងារ4ទី1ចាក់ខោវិស័យច្បាស់លាស់មិនធ្វើតាមអារម្មណ៍យើងគិតគូនេះគិតគូច្បាស់លាស់ដើម្បីប្រសិទ្ធភាពការងារនិងរសាទី2ត្រូវមានការបដិញ្ញាចិត្តខ្ពស់បើសិនជាយើងខ្លាចមិនហ៊ានធ្វើយើងនៅពំតណោតហើយទី3ត្រូវមានការចូលរួមទាំងអស់គ្នាអ្នកដែលពាក់ព័ន្ធហើយទី4ត្រូវមានការលះបង់ខ្លះដើម្បីបានផលប្រយោជន៍នោះ4កត្តានេះខ្ញុំសូមឲ្យរួមគ្នាធ្វើដើម្បីយើងយល់គ្នាយើងរួមគ្នាដើម្បីពង្រឹងរដ្ឋាភិបាលរបស់យើងបំរើប្រជាពលរដ្ឋឲ្យច្រើនបាទសូមអរគុណ